លំព្រះបាងប្រជុំនឹងត្រូវដកចេញពីបញ្ជីបតិកភ័ណ្ឌ اليونسكو ដោយក្រុង Dresden និងក្រុង Liverpool ស្ថិតនៅច្រឡោះទន្លេមេគង្គនិងទន្លេណាំខានក្រុងលំព្រះបាងដែលស្ថិតនៅ phía ខាងជើងឡាវអាចប្រជុំនឹងការដកចេញពីបញ្ជីបតិកភ័ណ្ឌរបស់អង្គការ اليونسكو ដោយក្រុង Dresden និងក្រុង Liverpool ដែរដោយសារកํานៅភាញពិសេសជាខ្លាំងគម្រោងវិរិយអក្សរសាស្ត្រនៃការអភិវឌ្ឍជាដើមក្នុងរបាយការណ៍នៅពេលថ្មីៗនេះអង្គការ اليونسكو បានបង្ហាញពីក្តីបារម្ភមួយចំនួននៅក្រុងលួងព្រះបางដែលអាចឈានទៅដល់ការដកចេញពីបញ្ជីបេតិកភណ្ឌពិភពលោកប្រសិនបើมันមិនមានវិធីដោះស្រាយកន្លងមកក្រុង Dresden របស់អាល្លឺម៉ង់និងក្រុង Liverpool របស់អង់គ្លេសក៏ត្រូវបានដកចេញពីបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCO ដែរ របាយការណ៍ដដែលនោះបានបញ្ជាក់ពីគម្រោងសាងសង់វិរៈអាកាសនីប្រវែង25គីឡូម៉ែត្រវិរៈអាកាសនីមួយនេះជាការអភិវឌ្ឍរួមគ្នារវាងឡាវនិងថៃនិងជាវិរៈអាកាសនីទី2នៅលួងព្រះបางនេះបតាមការចុះផ្សាយរបស់សារព័ត៌មាន Nikkei Asia នៅថ្ងៃទី14ខែមករាតែកទៅនឹងបញ្ហានេះលោកមីចាយ៉ាងអតីតនាយករងនៃមជ្ឈមណ្ឌលពត៌កភូមិលោករបស់អង្គការ UNESCO បានជំរុញឲ្យមានការសិក្សាឆ្លាស់លាស់លើផលប៉ះពាល់ទីតាំងប្រទេសកពន្ធដែលមានដំណ lãi ជាសកល trong chnnh nih lok jang ba rom tha vi ri akisni អាចនឹងធ្វើឲ្យក្រុងលួងព្រះបางខ្លាយជាទីបងមួយចំណ lain ប្រសិនបើវិរិយអកិសនីសាងសង់ពិតមែនខ្ញុំជាថាលួងព្រះបางគួរតែត្រូវដកចេញពីបញ្ជីបេតិកភណ្ឌលោកយ៉ាងបានប្រមានបែបនេះដោយចាត់ទុកវិរិយអកិសនីជាហេដ្ឋផលដ៏សំខាន់របស់ក្រុងលួងព្រះបางក្នុងការបន្តស្ថិតនៅក្នុងបញ្ជីបេតិកភណ្ឌក្នុងកិច្ចស ም ភារជាមួយសារព័ត៌មាននីកេអាស៊ីាមន្ត្រីរដ្ឋាភិបាលខេត្តដំរំបានបញ្ខំពីក្ដីបរំដែលក្រុងលួងព្រះបางអាចត្រូវបានដកចេញពីបញ្ជីបេតិកភណ្ឌអង្គការយូនីសកូត្រង់ ចំណ <s> ុចនេះមន្ត្រីរដ្ឋាភិបាលបានអះអាងថាអង្គការយូនីសេហ្វបានដាក់វិធានការឲ្យគោរពប៉ុន្តែពេលនេះមនុស្សមួយចំនួននៅក្នុងក្រុង បានធ្វើផ្ទុយពីវិធានការនោះលួងព្រះបាងជាក្រុងដោះចំណាស់មួយនឹងត្រូវបានចុះបញ្ជីក្នុងបតិកភពពិភពលោកនៅក្នុងឆ្នាំ1995ក្នុងពេលបច្ចុប្បន្នអគារចំនួនលើសពី600ខ្នងនិងដីសෑមចំនួន183ត្រូវបានការពីក្រោមកិច្ចប្រឹងប្រែងអង្គការ UNESCO ត្រឹមរយៈពេល3ត្រីមាសដំបូងនៃឆ្នាំ2023លួងព្រះបាងអាចតាកទីភ្នียวទិសដជោបានចំនួនប្រមាណ80ម៉ឺនអ្នកដីសាសកម្មការភ្នียวទិសដជោផងក្នុងរយៈពេលចុងក្រោយ ត <Trib forums> ាមល័យអាក្រណវធុនៅលួងព្រះបាងបានកើតឡើងយ៉ាងខ្លាំងដែលជំរុញឲ្យអ្នករស់នៅក្នុងទីក្រុងត្រូវលក់ផ្ទះឬជួឲ្យបរទេសជំវិញបញ្ហានេះវាមានការអវិវនីយឲ្យមានការផ្លាស់បដូរទីទួចពាក់ព័ន្ធនឹងអាក្រណទ្របនៅក្នុងតំបន់លួងព្រះបាងខណៈការអភិវឌ្ឍថ្មីត្រូវតែទទួលបានការយោព្រមពីការិយាល័យបតិកភ័ណ្ឌពិភពលោកថ្នាក់តំបន់បន្ថែមពីនេះប្រជាជននៅក្នុងក្រុងលួងព្រះបាងក៏បានបង្ខំពីក្តីបារម្ភជំវិញការវិន័យ ក្នុងការតែងអាករណវត្ថុវិជ្ជានៅក្នុងនិមន្តជាដាំ